បន្តចាប់អារម្មណ៍ជាមួយនឹងសាលាអន្តរទ្វីបអមេរិកាំងគឺបានបោះសម្ពោធនៅសាខាថ្មីរបស់ខ្លួនដែលបានបំពាក់នៅឧបករណ៍ដ៏ទំនើបហើយបន្ទប់ធំទូលាយដោយបានសម្ពោធកាលពីព្រឹកថ្ងៃទី30មករា2019នេះដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវវែងស្រេងសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញហើយក៏បានចាប់បើកដំណើរការនិងទទួលចោះឈ្មោះសិស្សចូលរៀនចាប់ពីថ្ងៃទី13ខែកុម្ភៈ2019នេះតទៅអគារអប់រំធំថ្មីរបស់វិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអមេរិកាំងសាខាចំចៅជាប់ផ្លូវវែងស្រេងត្រូវបានបោះសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅព្រឹកថ្ងៃទី30ខែមករាឆ្នាំ2019នេះក្រោមអធិបតីភាពលោកញ៉ាវិជ្ជបណ្ឌិតគួចមេងលីនាយកនៃវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអមេរិកាំងព្រមទាំងលោកគ្រូអ្នកគ្រូនិងបុគ្គលិកសិក្សាសិស្សានុសិស្សនិងភ្ញៀវកិត្តិយសជាច្រើនអ្នកអគារសិក្សាដ៏ធំទំនើបនេះមានទីតាំងស្ថិតនៅអគារលេខ222ផ្លូវវែងសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញថ្លែងប្រាប់អ្នកសារព័ត៌មានលោកញ៉ាវិជ្ជបណ្ឌិតគួចមេងលីគឺបាននិយាយថាដោយសារតែស្ថិរភាពនយោបាយកំណើនសេដ្ឋកិច្ចនិងមានកេរ្តិ៍ឈ្មោះសាលាល្បីរន្ទឺទាំងនៅក្នុងស្រុកនិងក្រៅស្រុកព្រមទាំងដើម្បីរួមចំណែកក្នុងការផ្តល់សេវាអប់រំប្រកបដោយគុណភាពនិងដើម្បីឆ្លើយតបទៅនឹងតម្រូវការទីផ្សារនិងសំណុំពរជាច្រើនពីសំណាក់មាតាបិតាអាណាព្យាបាលនិងសិស្សានុសិស្សពីគ្រប់មជ្ឈដ្ឋានអំពីគុណភាពវិន័យនិងសេវាកម្មទៅសាលាធ្វើការពង្រីកសាខានេះឡើងដែលតំបន់នេះជាតំបន់មួយដែលមានសក្តានុពលខ្ពស់ប្រជាពលរដ្ឋរស់នៅច្រើននិងមិនចាំបាច់ចំណាយពេលវេលាយូរទៅសាលារៀនទៀតផងលោកវិជ្ជបណ្ឌិតបន្តថាមជ្ឈមណ្ឌលភាសា AII ថ្មីនេះនឹងចាប់បើកដំណើរការទទួលចុះឈ្មោះសិស្សចូលរៀនសាខាចំចៅចាប់ពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2019តទៅអគារសិក្សាថ្មីទំនើបសាខាចំចៅនេះមានកម្ពស់7ជាន់សាងសង់លើផ្ទៃដី 656.5 ម៉ែត្រការ៉េដែលស្ថិតនៅតាមបណ្ដោយផ្លូវមហាវិថីវែងស្រេងមានបរិវេណធំទូលាយសម្រាប់សិស្សានុសិស្សបំពាក់ទៅដោយសម្ភារៈសិក្សាទំនើបបន្ទប់មានផាសុកភាពអនាម័យនិងបរិសុទ្ធចិញ្ចូលគ្រប់គ្រាន់និងមានសុវត្ថិភាពដល់សិស្សានុសិស្សក្នុងការសិក្សាប្រកបដោយប្រសិទ្ធភាពនិងគុណភាពតាមស្តង់ដារអន្តរជាតិអគ្គនាយកមជ្ឈមណ្ឌលភាសា AII និងសាលារៀនអន្តរទ្វីបអមេរិកាំងគឺបានឥដឹងទីថាសាលាបង្កើតឡើងតាំងពីឆ្នាំ2005មកម្ល៉េះដែលបច្ចុប្បន្ននេះមាន4សាខាហើយទី1ស្ថិតនៅបណ្ដោយផ្លូវម៉ៅស៊ីងតុងទី2ទល់មុខសាលាបឋមសិក្សាទួលគោកទី3សាខាចាក់អង្រេផ្លូវជាតិលេខ2និងទី4នៅតាមបណ្ដោយផ្លូវវែងស្រីនេះបច្ចុប្បន្នសាលាមានចំនួនសិស្សកើនឡើងរហូតទៅដល់ជាង 11,000 អ្នកកំពុងសិក្សាលោកញ៉ាបញ្ជាក់ថានៅពេលខាងមុខនេះសាលាមានគម្រោងពង្រីកសាខាថ្មីចំនួន3បន្ថែមទៀតនៅក្នុងទីក្រុងភ្នំពេញដែលស្ថិតនៅក្នុងតំបន់ដែលមានសក្តានុពលខ្ពស់នៅក្នុងនោះគឺមានតំបន់ជ្រោយចង្វាតំបន់ព្រៃភ្នៅនិងតំបន់សែនសុខនឹងបន្តមកទៀតមានរហូតដល់ទៅតាមបណ្ដាខេត្តមួយចំនួនទៀតដូចជាបាត់ដំបងសៀមរាបកំពង់ចាមនិងកំពង់ស្ពឺជាដើម។